បាទសូមជំរាបសួរដល់បងបងប្អូនទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធអឺ YouTube បាទបាទនៅថ្ងៃនេះខ្ញុំបាទតํานាងក្រុមហ៊ុន ABC បាទក៏មានបរិធានបတ်ណ៎មួយទៀតលើកយកមកជំរាបជូនផ្ដាល់ជាចំណេះដឹងបាទថ្ងៃមុននោះយើងអឺបាននិយាយបរិធានបတ်តកតងទៅនឹងជំន្ងឹរលាកថ្្លាំប្រភេទប្រភេទ C បាទនឹងបានចាប់ហើយហើយជំងឺរលាកថ្លើមប្រភេទ B ក៏ចាប់ដែរបាទវិធានប័ត្ររបស់យើងឥឡូវនេះចូលដដជំងឺរលាកថ្លើមប្រភេទ A ម្ដងណាអញ្ចឹងមាន3ប្រភេទណាថ្លើមប្រភេទ A B C បាទអឺប្រធានប័ត្រសំខាន់សំខាន់ណាបងបងប្អូនមិនអាយចិញ្ជើចូលមើលហើយបើមានបញ្ហាសុខភាពណាដែល អឺដោះស្រ័យអត់តាន់ចឹងជាពិសេសជំងឺរាមរ៉ៃអឺសូមអញ្ជើញដំណាក់ដំណងណាប្រព័ន្ធផ្សព្វផ្សាយរបស់ក្រុមនេះ BC យើងមានបាទយើងមានតាមប្រព័ន្ធ YouTube <coughs> បាទប្រព័ន្ធ YouTube បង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 អាយអញ្ជើញចូលមើល EBC ពន្លឺសុខភាពបាទ EBC ពន្លឺសុខភាពបាទ EBC នេះជាភាសាអង់គ្លេសណាហើយដកគ្នាបន្តិចតើអក្សរខ្មែរពន្លឺសុខភាពបាទវាយពាក្យ EBC ដកគ្នាបន្តិចតើពន្លឺសុខភាព ចំណែកឯ Page ណា Page ហ្នឹងគឺ EBC ដកឃ្លាតិចតើពលលឺសុខភាពបាទ EBC ដកឃ្លាពលលឺសុខភាពអឺ Page មួយទៀតគឺឈ្មោះខ្ញុំបាទផ្ទាល់តែម្ដងប៉ាងលីហូវបាទប៉ាងលីហូវបាទហ្នឹង Page ដែរណាប៉ាងលីហូវហ្នឹងគឺ Page អឺអក្សរឡាតាំង P A N G ដកឃ្លាទៅ L W E H O U V បាទហើយចំណែកឯ Facebook ក៏ប៉ាងលីហូវដែរណា Facebook ណាអឺដូចគ្នា បាទអញ្ចឹងបងៗបងប្អូនអាចនឹងតាមអ្នកដំណងណាតាមរយៈពេចហ្នឹងហើយចំណេះដឹងនៅក្នុងនឹងស្រាប់ហើយអញ្ជើញចូលមើលមានពេលដំណេមើលបាទដើម្បីស្វែងយល់ទាក់ទងរឿងរ៉ាវសុខភាពហើយជួយ share តតគ្នាផងបាទបាទក្រុមហ៊ុន NBC នៅផ្ទះលេខ266ផ្លូវលេខ150ក្រៅមន្ទីរពេទ្យលោកសងចម្ងាយប្រហែល200ម៉ែត្រណាតាក់ទងមកទូរស័ព្ទ3ប្រព័ន្ធលេខដូចគ្នាគឺ012 98 11 25 012 98 11 25មកខ្សែនេះ0 15 98 11 25មកខ្សែនេះ088 088 time line 8មួយទៀតក្ដុយ98 11 25 98 11 25បាទបើអញ្ចឹងនេះជាជាប្រព័ន្ធផ្សព្វផ្សាយណា លេខទូរសាពអីដំណាក់ដំណងណាអញ្ចឹងបងបងប្អូនអាចដំណាក់ដំណងបាទឥឡូវយើងចូលទៅដល់ប្រធានបត់ជំងឺរលាកថ្លើមប្រភេទ A ណាដែលយើងហៅថា hepatitis A infection ណាជំងឺរលាកថ្លើមប្រភេទប្រភេទ A ណាអញ្ចឹងថ្លើមមានប្រភេទច្រើនណាមានប្រភេទ A ប្រភេទ B ប្រភេទណាប្រភេទ C រហូតដល់ប្រភេទអឺទៀតបាទប៉ុន្តែយើងមិនបាច់និយាយទេព្រោះហ្នឹងវាវា អឺມັນងាយកើតទេភាវចរន្តគឺ3ប្រភេទណាភាវចរន្តគឺ3ប្រភេទអញ្ចឹងឆ្លើមប្រភេទ A ណាអឺជំងឺឆ្លើមប្រភេទ A នេះគឺវាមិនខុសគ្នាទេសុទ្ធតែបកកោឡើងដោយវីរុសទាំងអស់បាទសុទ្ធបកកោឡើងដោយវីរុសអាប្រភេទ B ក៏អញ្ចឹងប្រភេទ C ក៏អញ្ចឹងណាអញ្ចឹងជំងឺរលាកឆ្លើមប្រភេទ A ជាប្រភេទជំងឺឆ្លើមបកកោឡើងដោយវីរុស A នៅវាមានចែកអ្នកវិទ្យាសាស្ត្រគេចែកជាក្រុមក្រុម virus virus A virus B virus C អញ្ចឹងដូចគ្នាអញ្ចឹងបាទគាត់វាប្រភេទ virus ផ្សេងផ្សេងគ្នាឲ្យគេឲ្យឈ្មោះតាមហ្នឹងតើបាទអញ្ចឹងជំងឺជំងឺរលាកថ្លើមប្រភេទប្រភេទ A ជាជំងឺនៅប្រភេទរលាកថ្លើមហ្នឹងបង្កឡើងដោយ virus A ឆ្លងតាមរយៈការទទួលទានអាហារឬក៏ទទួលទានទឹកបាទទទួលទានអាហារហ្នឹងអាហារទឹកវាមាន virus នៅក្នុងហ្នឹង ដែលអាហារហ្នឹងមានវីរុសអាហារដែលមិនមានអនាម័យអីចឹងណាបាទអញ្ចឹងវាមានវាមានអញ្ចឹងអាចទទួលទានទឹកក៏អញ្ចឹងដែរទឹកมันមានអនាម័យអីចឹងទៅឬក៏វត្ថុធាតផ្សេងផ្សេងទៀតដែលផ្ទុកតដោយវីរុសនៅក្នុងហ្នឹងហើយចូលទៅក្នុងខ្លួនតាមរយៈមាត់យើងនឹងឯងបាទនឹងនឹងប្រភេទជំងឺឆ្លងប្រភេទ A ហ្នឹងអញ្ចឹងណាយើងទទួលទានអាហារផ្សេងផ្សេងឬទឹកផ្សេងផ្សេងឬក៏វត្ថុធាតផ្សេងផ្សេងណា ដែលយើងយកមកប៉ះនឹងមွត់អីយ៉ាងជាដើមលាក់ណាហើយយើងលាបចូលទៅហ្នឹងអាហ្នឹងវាឆ្លងឆ្លងតាមរយៈហ្នឹងបាទជាពិសេសគឺសម្បោណាការពីចំនួនមុនមុនៗហ្នឹងឥឡូវវាមិនសូវមានប្រមាណនេះជាពិសេសអាហ្នឹងកើច្រើនកើតនៅក្នុងតំបន់ដែលមិនសូវមានអនាម័យណាជាពិសេសប្រទេសដែលមិនសូវអភិវឌ្ឍឬក៏កំពុងអភិវឌ្ឍណាច្រើនកើតណាច្រើនកើតណាប្រភេទប្រភេទ A ហ្នឹងសម្បោដែលយើងគ្មៃយើងពីមុនណា ពីមុនយើងហៅថាជំងឺអីជំងឺជំងឺលឿងលឿងលឿងភ្នែកលឿងស្បែកគេណាម្នាក់ម្នាក់អាសាកើតណាបើជំងឺហ្នឹងកើតជាញយញយឯងវាច្រើនផងឥឡូវដូចមិនសូវមានទេបាទមិនសូវមានទេអឺហាក់នឹងឆ្លងឆ្លងសាហាវណាឆ្លងហ្នឹងដោយស្អីដោយសាររស់នៅជាមួយគ្នាណាដូចអញ្ចឹងទៅឆ្លងតាមរយៈដោយបានប្រយ័ត្នជូនអញ្ចឹងណាបាទអញ្ចឹងអញ្ចឹងស្ដាប់បន្តជំងឺរលាកថ្លើមប្រភេទ A ហ្នឹងវាបកឡើងដោយ ណ៎ដៅវីរុស A ហ្នឹងដែលវាវាចូលទៅក្នុងខ្លួនតាមរយៈការទទួលទានអញ្ចឹងណ៎វីរុសហ្នឹងវានៅក្នុងអាហារដែលយើងទទួលទានហ្នឹងឬនៅក្នុងទឹកឬក្នុងវត្ថុធាតុផ្សេងផ្សេងដែលយើងប៉ះពាល់បាទដែលចូលមកក្នុងខ្លួនយើងជាពិសេសគឺសម្បោគបែបតាមរយៈការទទួលទានបាទពួកវីរុស A ហ្នឹងណាបាទអឺពួកហ្នឹងគឺចាក់ស្ដែងឲ្យទៅមានអ្នកណាម្នាក់ឆ្លងនៅក្នុង នៅក្នុងក្រមគ្រួសារហ្នឹងភាកច្រើនឆ្លងតមកទៀតភាកច្រើនភាកច្រើនឆ្លងតមកទៀតមិនសូវមានកិច្ចផត់ប្រមាណណាសមាជិកក្រមគ្រួសារ10នាក់ហ្នឹងជួនកាលឆ្លងឲ្យ3 4នាក់តទៀតក៏មានដែរបាទពួកអាចនឹងឆ្លងតាមរយៈកតាផ្សេងផ្សេងច្រើនបាទពីដើមមកនឹងពីដើមសម្បោណាបាទកតាឆ្លងជំងឺឆ្លងប្រភេទ A ណា the transmission of hepatitis A virus បាទ how how it transmit ណាតើវាវាឆ្លងរបៀបម៉េចជំងឺរលាកឆ្លងប្រភេទអាឆ្លងខ្លាំងណាស់ហើយមនុស្សអាចចម្លងទៅអ្នកផ្សេងដោយខ្លួនឯងណាមិនទាន់នឹងមានរោគសញ្ញាផងបាទជួនកាលយើងមានជំងឺហ្នឹងឆ្លងពីអ្នកដទៃមកហើយយើងចម្លងទៅអ្នកផ្សេងទៀតដែលខ្លួនយើងអត់តាន់កើតផងពីព្រោះវាត្រូវការមួយអាទិត្យពីរអាទិត្យដើម្បីឲ្យវារោគសញ្ញាបាទយើងអាចឆ្លងពីអ្នកណាណីក្នុងន័យយ៉ាងម៉េចមក ណ៎ផ្សេងចឹងទៅហើយក៏អាចចម្លងទៅអ្នកផ្សេងទៀតណ៎ដល់ខ្លួនឯងហ្នឹងអត់ទាន់ចេញរូបសញ្ញាក៏មានដែរជំងឺហ្នឹងអត់បានទេអញ្ចឹងបានជាទូទៅដែលយើងឃើញថាកន្លងមកហ្នឹងពីមុនពីមុនហ្នឹងកាលពីប្រហែលជា20 30ឆ្នាំមុនបាទសបូរ30 40ឆ្នាំមុនណាសបូរ បាទអ្នកកើតជំងឺឆ្លងប្រភេទ A ហ្នឹងគឺសាបូរមែនតើកាលនោះវាមិនសូវមានអនាម័យហើយមនុស្សក៏មិនទាន់យល់ដឹងណាអញ្ចឹងហើយវាចេះតែលោកលំប៉ាណាប៉ាណៃអញ្ចឹងទៅហើយក៏ឆ្លងតអាជំងឺប្រភេទប្រភេទឆ្លង A ហ្នឹងគឺសាបូរដល់បងបាទបាទអញ្ចឹងជំងឺរលាកឆ្លងប្រភេទ A នេះឆ្លងហើយមនុស្សអាចចម្លងទៅអ្នកផ្សេងដោយខ្លួនឯងមិនទាន់ឈឺការឆ្លងតាមរយៈការប៉ះពាល់នៅជាមួយនឹងមនុស្សដែលជិតស្និទ្ធ បាទជាមួយមនុស្សចិត្តស្និទ្ធណាបានន័យថាជឹងរស់នៅជាមួយគ្នាអីចឹងទៅហើយអ្នកខ្លះចិត្តស្និទ្ធដល់ដៃគូស្នេហាអីចឹងទៅហ្នឹងក៏មានឬក៏មិនដល់ថ្នាក់អញ្ចឹងក៏អាចឆ្លងដែរបាទតាមរយៈការរស់នៅជាមួយចិត្តស្និទ្ធណាដូចជាការរួមភេទជាពិសេសរួមភេទតាមមាត់តាមគូតអីហ្នឹងអាហ្នឹងគឺឆ្លងណាជំងឺនេះទៅអញ្ចឹងវិញណាហើយការថែទាំអ្នកជំងឺដែលដែលដែលកាត់កើតជំងឺហ្នឹង នៅថៃត้อมយើងប៉ះពាល់អ្នកជំងឺហើយដោយអញ្ចឹងទៅអាដៃនេះវាមិនសម្អាតណាអញ្ចឹងអ្នកជំងឺហ្នឹងជុងកលយើងប៉ះពាល់អឺអ வை អ வை របស់គាត់ហ្នឹងដូចគេថាទឹករងៃឬក៏ទឹកមាត់ឬក៏ស្អីស្អីណានិយាយទៅគឺគឺលោកឡំគ្នាហ្នឹងណាដល់ពេលយើងដៃហ្នឹងមិនសម្អាតដល់អញ្ចឹងមេរោគវាអាចនៅក្នុងដៃហ្នឹងហើយយកទៅកាន់អាហារហើយដល់យកអាហារហ្នឹងមកទទួលទានណែវាចូលតាមហ្នឹងហ่ะចូលតាមហ្នឹងហ่ะ ឬក៏ក uhm ារប <Tower> ្រើប្រាស់វត្ថុរួមគ្នាណាប្រើប្រើវត្ថុរួមគ្នាដូចជាយុជកမာណាកខ្សែអឺឬក៏ស្អីស្អីរួមគ្នាហ្នឹងនោះនៅក្នុងផ្ទះជាមួយគ្នាហ្នឹងអាហ្នឹងក៏ឆ្លងណាក៏ឆ្លងដែរប៉ុន្តែសំខាន់បំផុតការឆ្លងមិនមែនតាមខ្យល់ទេណាឆ្លងលឿនហ្នឹងមិនមែនតាមខ្យល់ទេគឺតាមរយៈការចូលទៅក្នុងអឺមាត់យើងណាដែលដែល អឺអត់ដៃហ្នឹងចេញពីបន្ទប់ទឹកមកលាងមិនស្អាតដល់គាត់ទៅកាន់របស់អីផ្សេងអញ្ចឹងអាអាអាមេរូបហ្នឹងគឺវាចូលទៅក្នុងទៅក្នុងអារបស់ផ្សេងហ្នឹងហើយយើងចេះតែបលូកបលាក់មកយកអាដៃហ្នឹងមកកាន់នុំយកហូបណែទីហោះអញ្ចឹងណាអានឹងវាឆ្លងតាមរយៈអញ្ចឹងណាក្នុងការរស់នៅជុំគ្នាហើយបើមិនអញ្ចឹងតិចឆ្លងមួយទៀតគឺតាមរយៈទឹកណាទឹកដែលយើងទទួលទានហ្នឹងគឺដូចគ្នាអញ្ចឹងឧបមាតែកៅហ្នឹង បាទអ្នកដែលគាត់កើតជំងឺឆ្លងប្រភេទ A ហ្នឹងគាត់ហូបណាកៅហ្នឹងអញ្ចឹងដៃគាត់មិនបានសម្អាតដូចគ្នាអញ្ចឹងដែរគាត់អាចថាវាប្រឡាក់ប្រលោកអីណាតាមរយៈការគាត់គាត់កើតហ្នឹងណាចេញពីបាតុភុតទៅយកដៃមកមកកែកៅហ្នឹងហើយដល់យើងយកកៅមកហូបវាអាចឆ្លងតាមហ្នឹងហ่ะហ្នឹងហ្នឹងចាំទៅយល់ជូនអញ្ចឹងណាអញ្ចឹងការឆ្លងប្រភេទជំងឺ អ uh, <coughs> so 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 like ឺវ so, -how ីរុស A ប្រភេទជំងឺឆ្លើមរលាកណារលាកឆ្លើមប្រភេទ A ហ្នឹងគឺតាមរយៈបែបហ្នឹងបាទហើយតាមរយៈការរួមភេទហ្នឹងក៏អញ្ចឹងដែរប៉ុន្តែរួមភេទហ្នឹងគឺតាមវិទ្យាសាស្ត្រដែលគេសិក្សារកឃើញគឺច្រើនតាមមាត់តាមអីផ្សេងអញ្ចឹងណាបាទអាហ្នឹងហ្នឹងចង់ពន្យល់ជូនប៉ុន្តែសម្បូរពីមុនដល់ឥឡូវមិនស្អាតមានទេបាទព្រោះគេអនាម័យណាជាពិសេសមនុស្សមានអនាម័យដល់អញ្ចឹងទៅវាក៏ថមថយនៃជំងឺហ្នឹងឥឡូវសម្បូរបំផុតគឺឆ្លើមប្រភេទប្រភេទ C ហើយនៅប្រភេទ B នៅសម្បូរបើប្រភេទ A មួយមួយណាមួយមួយជាពិសេសណែនៅតាមសុខាជលនបណ្ឌិតអីអាចកើតព្រោះដោយសារអីដោយសារខ្វះអនាម័យហ្នឹងបាទអញ្ចឹងនេះជាការឆ្លងជំងឺឆ្លើមប្រភេទប្រភេទ A ណាយើងបងបងបងធ្លាប់ឃើញហើយដែលយើងខ្មៃយើងហ่าថាកើតលឿងកើតលឿងហ្នឹងណាកើតលឿងលឿងភ្នែកលឿងស្បែកប៉ុន្តែលឿងហ្នឹងវាមានកតាច្រើនយ៉ាងលឿងដោយសារនេះជំងឺឆ្លើមហ្នឹងក៏មានជំងឺលឿងដោយសារតកតងទៅនឹងស្ទះទឹកបរមាត់ក៏មានឃើញណា អឺនឹងលឿងនិយាយទៅអញ្ចឹងវិញណាចរើនទៅស្ទះទឹកបំាត់អឺលឿងដោយសារតែថ្្លើមហ្នឹងភាកច្រើនគឺពីរហ្នឹងបាទហើយអាចនឹងកតាផ្សេងផ្សេងទៀតជាពិសេសការប្រព្រឹត្តអសុទ្ធហ្នឹងក៏ឲ្យធ្វើស្បែកលឿងដែរនៅក្នុងកាលៈទេសៈផ្សេងគឺធ្វើឲ្យប៉ះពាល់ទៅដល់ថ្្លើមហ្នឹងក៏មានដែរណាអាហ្នឹងកតាផ្សេងណាប៉ុន្តែយើងនិយាយភាសាដើមនោះគឺកើតលឿងកើតលឿងហ្នឹងបាទអញ្ចឹងបងបងប្អូនយកហើយការឆ្លងជំងឺហ្នឹងបាទតាមរយៈ ណ៎តាមរយៈការប៉ះពាល់ហើយការប៉ះពាល់មិនប៉ះពាល់តែទៅទេប៉ះពាល់ឲ្យបានយោចូលមកក្នុងមាត់ទៀតណាចូលក្នុងខ្លួនតាមផ្លូវមាត់ណាដូចជាផឹកទឹកដូចជាទទួលទានអាហារហ្នឹងសំខាន់យ៉ាងគេពីផ្លូវពីហ្នឹងផឹកទឹកហើយទទួលទានអាហារបាទតែបើប៉ះហើយយើងអត់មានយោមកផឹកទឹកទទួលទានអាហារអាហ្នឹងអត់អីទេនេះអត់អីទេនេះលើកលែងតែយើងយោមកហើយវាប៉ះហ្នឹងអារបស់ដែលយើងត្រូវទទួលទានហ្នឹងយើងទទួលទានចូលក្នុងអាហ្នឹងឆ្លងហើយ អញ្ចឹងបាននៅក្នុងគោលការណ៍ដែលអ្នកមានកើតជំងឺឆ្លងប្រភេទ A ហ្នឹងគឺថាម្នាក់ម្នាក់ត្រូវធ្វើយ៉ាងណាលាងដៃណាជាមួយសាប៊ូអីហ្នឹងឲ្យបានស្អាតបាតបំផុតមិនចាំបាច់ថាអ្នកនោះគាត់មានមានជំងឺឆ្លងប្រភេទ A ទេតែទៅបីយ៉ាងណាក៏ដោយនៅក្នុងសុភមអនាម័យគឺថាយើងត្រូវតែលាងអញ្ចឹងមុននឹងទទួលទានចំណីអាហារត្រូវតែលាងកុំឲ្យវាជាប់ដោយ virus ផ្សេងផ្សេងព្រោះធម្មតា អឺវីរុសបាក់តេរីអីវាតែតែមានហើយបាទនៅក្នុងសភាពដែលយើងຮູ້នៅประจําថ្ងៃនេះគឺមិនអត់ទេណាតែមានហើយគ្រាន់តែថាវីរុសខ្លះវាអត់អាចធ្វើទុកយើងទេបាទប៉ុន្តែវីរុសដូចជាប្រភេទ A ប្រភេទអីហ្នឹងគឺថាធ្វើទុកហើយនេះដល់ទៅដល់គឺបញ្កបកកបញ្ហាឆ្លងផ្្លាមណាវីរុស A វីរុស B វីរុសផ្សេងអីហ្នឹងគឺថាបង្កបញ្ហាឆ្លងណាបាទ រោគសញ្ញានៃជំងឺរលាកថ្លើមប្រភេទ A ហ្នឹងតើរោគសញ្ញាយ៉ាងម៉េចរោគសញ្ញាជាទូទៅវានឹងធួទុកក្នុងរយៈពេល1សប្តាហ៍ទៅ2សប្តាហ៍បន្ទាប់ពីឆ្លងមកណាដបងៗអត់ដឹងអញ្ចឹងបានជំងឺហ្នឹងពេលខ្លះយើងចម្លងទៅគេបាត់ហ្នឹងចម្លងទៅអ្នកផ្សេងដោយយើងអត់ទាន់ធូរទុកណែអាហ្នឹងវាជិះបញ្ហាហ្នឹងដែរណាឆ្លងទៅអ្នកផ្សេងតែយើងអត់ទាន់ធូរទុកវាអាស្រ័យទៅលើអាអ៊ីម يون របស់យើងហ៎អ្នកខ្លះឆ្លងហ្នឹងក្នុងរយៈពេលតែ4-5ថ្ងៃធូរទុកហ៎ ពី២ថ្ងៃក៏ត្រូវទៅក៏មានដែរវាអាស្រ័យទៅលើអ៊ីម يون របស់យើងតុបទល់បានប៉ុណ្ណាណាអានឹងចឹងចឹងវាទៅលើបញ្ញាលើលើអ៊ីម يون របស់យើងហ្នឹងបាទរយៈពេលឆ្លង1ទៅពីអាទិត្យរោគសញ្ញាបង្ហាញដូចជាអស់កម្លាំងបាត់បង់ចំណង់ឃ្លានណាលែងឃ្លានអាហ្នឹងសញ្ញាវាណាស់អត់ឃ្លាននេះលែងឃ្លានទៀតហើយអស់កម្លាំងលវើយអស់ដៃអស់ជើងណាហើយឈឺសន្លាក់ណាឈឺសន្លាក់គ្រុន ណេះឈ្មោះសលាក់មានអាចឈ្មោះសលាក់ដោយសារដោយសារមានជំងឺសលាក់ទៀតអានេះឈ្មោះសលាក់ដោយសារ virus នឹងធ្វើទុកបាទឈ្មោះសលាក់ដោយសារ virus ធ្វើទុកអាមួយវាជាជំងឺសលាក់ផ្សេងទៀតណេះបាទក្រុនរាកណេះចុកពោះឈ្មោះក្នុងពោះបាទនឹងនឹងនឹងប្រភេទហ្នឹងសំបោក្រុនរាកណេះចុកពោះហើយអឺក្អួតចង្អោណេះហើយទីបំផុតហ្នឹងគឺនៅពេលដែលវាបង្ហាញជាក់ស្ដែង បង2យល់ឃើញថាជាសញ្ញាដែលបង្ហាញថាយើងអាចមានជំងឺថ្លើមហ្នឹងគឺវីចេញលឿងណែលឿងលឿងស្បែកលឿងភ្នែកអាហ្នឹងសញ្ញាសញ្ញាយល់ឃើញចេះស្ដីណាត្បូងគាត់នរអស់កម្លាំងចម្ងំក្លៀនបាត់បងចម្ងំក្លៀនឈឺស្លាក់ក្រុនឈឺចាប់ញឹកញាប់អីយ៉ាងណាក្អួតចង្អោអីអាហ្នឹងវាជាសញ្ញាមួយជួនកាលវាមិនមែនជាជំងឺថ្លើមប្រភេទអាហ្នឹងទេវាអាចជំងឺផ្សេងផ្សេងក៏ក្នុងលក្ខណៈប្រហាក់ប្រហែលគ្នាហ្នឹងដែរក៏ប៉ុន្តែ ណែដល់ទីបំផុតនោះវាបង្ហាញឲ្យឲ្យឃើញនៅស្បែកលឿងភ្នែកលឿងអានឹងជាសញ្ញាហើយប៉ន្តែសួរថាចុះអាជំងឺឆ្លងប្រភេទប្រភេទ C នោះវាអញ្ចឹងដែរទេប្រភេទ B វាអាយអញ្ចឹងដូចគ្នាអញ្ចឹងសញ្ញាអត់ខុសគ្នាប្រហែលដែរអញ្ចឹងឲ្យបីដល់យើងចង់ឲ្យច្បាស់អានឹងគឺថាត្រូវមើលឈាមណែត្រូវមើលឈាមដើម្បីប្រកាសថាតើវាជាជំងឺឆ្លងប្រភេទ A ឬក៏ប្រភេទ B ឬក៏ប្រភេទ C តែបើវាជាជំងឺឆ្លងប្រភេទ A អានឹងវាវាអត់ចោតទេ we อត់មានអ្វីជាបញ្ហាទេខ្លាចតែប្រភេទ B ហើយប្រភេទ C ទេតែឥឡូវប្រភេទ C ក៏ដូចបានដឹងអញ្ចឹងថាគេមានធ្នាំបន្តថ្លៃណាថ្លៃមកធ្នាំມັນថ្លៃអឺມັນថៅໄວឥឡូវថៅໄວពីមុនថ្លៃវិមុនក៏ជាបើរាប់មឺនដុល្លារនោះចាក់ឲ្យជាហ្នឹងបាទឥឡូវអត់ទេມັນដល់ករណីហ្នឹងទៀតទេណា បាទប្រភេទ C ហ្នឹងគឺថាទូថ្លៃតែបើទូមិនមែនទូធម្មតាទេណាទៅលេបមកដុះមកដុះ3កំប៉ុងហើយ3កំប៉ុងហ្នឹងចូលជាង1000បាទណាបាទប៉ុន្តែអរងជាបាល់ជៀដល់បងផ្ស្លើងប្រភេទប្រភេទ C ណាហើយប្រភេទ B អត់ទេណាយើងគ្រុបក្រងអានេះជាបាល់បែបលក្ខណៈគ្រុបក្រងបាទឥឡូវនិយាយពីរឿងផ្ស្លើងប្រភេទ A ហ្នឹងអញ្ចឹងយើងយើងដឹងណាណាបន្ទាប់ពីយើងឆ្លងមក រយៈពេលមកទឹកទពីទឹកគឺវាបង្ហាញរោគសញ្ញាណាដោយបានបញ្ជាក់ចឹងថាអស់កំឡាំងបាត់បង់ចំណង់ឃ្លានក្អួតចង្អោណាឈឺស្លាក់ណាគ្រប់កលែងណាហើយឃ្លាននឹងគឺมันឃ្លានទេឈឺចុកពោះរហូតដល់រាកបាទគ្រុនរាកទៀតអាហ្នឹងបាទចុកពោះរាកទៀតបាទហើយអ வை ដែលស្ដែងយំហ្មងអាហ្នឹងគឺបង្ហាញចាប់ដាំលឿងឲ្យស្បែកហ្នឹងពួកហេតុអីបាត់លឿងស្បែក ពោះនៅពេលដែលថ្លើមហ្នឹងវាវាវាធូរទុកខ្លាំងវារលាកណាដោយសារតែពពោះវីរុសហ្នឹងវាយប្រហារខ្លាំងអញ្ចឹងថ្លើមចាប់ដើមធូរកាបញ្ចេញនៅពពោះអាពពោះអាសារជាតិណាទឹកទឹកបំមាត់ហ្នឹងខ្លាំងពី bilirubin ហ្នឹងណាអញ្ចឹងធ្វើឲ្យលឿងស្បែកហ្នឹងឯងណាស្បែកភ្នែកហ្នឹងលឿងអញ្ចឹងណាបាទអញ្ចឹងរោគសញ្ញាយើងដឹងហើយប៉ុន្តែដូចបញ្ជាក់អញ្ចឹងណាដើម្បីឲ្យច្បាស់កុំឲ្យវាច្រឡំជាមួយថ្លើមប្រភេទផ្សេងផ្សេងទៀតអាហ្នឹងត្រូវមើលតែខត្រូវមើលទៅ បាទតើមើលឈាមបន្តិចទៅវាមិនគ្មានអីទេណាអឺដើម្បីកុំឲ្យច្រឡំជាមួយឆ្លើមប្រភេទប្រភេទ C និងប្រភេទ B ដែលរោគសញ្ញាប្រហាក់ប្រហែលគ្រាបាទអញ្ចឹងនេះជារោគសញ្ញាហ្នឹងឃើញប៉ាណេកលឿងអញ្ចឹងអាស្បែកលឿងជាផ្សេងខ្មែងខ្មែងសបូរណាខ្មែងខ្មែងសបូរកើតដល់ហ្នឹងណាកើតដោយសារកត្តាអនាម័យហ្នឹងវាខ្លាំងណាបាទ ចឹងបងប្អូនៗយើងដឹងធ្លាប់ពីកាលនៅតូចតូចហ្នឹងកើតហ្នឹងអូតគ្នាបាទតគេហៅលឿងហ្នឹងតើជំងឺឆ្លងប្រភេទ A នេះមានគ្រោះថ្នាក់ដែរទេណែអឺសំនួរសួរច្បាស់អញ្ចឹងថាតើជំងឺឆ្លងប្រភេទ A នេះមានគ្រោះថ្នាក់ដែរទេបាទมันដូចរលាកឆ្លងប្រភេទ B ប្រភេទ C ទេជាទូទៅរលាកឆ្លង A ជាសះស្បើយដោយខ្លួនឯងក្នុងរយៈពេល2ទៅ3ខែ បាទអត់ដូចទេអញ្ចឹងបានថាយើងត្រូវមើលហ្នឹងដើម្បីកុំឲ្យច្រឡំជួនកាលយើងរៀបថ្លែងប្រភេទផ្សេងទៀតណាប៉ុន្តែយើងថាវាជាប្រភេទប្រភេទ A ជួនកាលវាប្រភេទ B ប្រភេទ C អីចឹងយើងអាចបានគ្រប់ក្រងឃើញណាយើងជានៅអញ្ចឹងទៅណារហូតដល់វាធ្វើទុកធ្ងន់ហួសពេលក៏មានអញ្ចឹងបានយើងត្រូវធ្វើការពិនិត្យណាឲ្យឲ្យបានច្បាស់លាស់ថាតើវាជាថ្លែងប្រភេទ A ប្រភេទ B ឬប្រភេទ C ប៉ុន្តែគ្រាន់តែថាប្រភេទ A នេះភាគច្រើនគឺវា acute បាទ we អត់អត់រំរាយអាហ្នឹងគឺ acute ហ្មងបាទគឺលឿនបង្ហាញសញ្ញាលឿនខ្លាំងណាហើយប៉ណ្ណេះ we អត់គ្រោះថ្នាក់ទេណែ we អត់គ្រោះថ្នាក់ទេណែ we ចែកណែ we ល្អអញ្ចឹងណាកើតជំងឺឆ្លងហ្នឹងតែងវិជាទៅវិញទៅខ្លួនឯងអាហ្នឹងយើងផ្នែកយើងនិយាយថាអញ្ចឹងណាអញ្ចឹងស្នាប់ឲ្យតាន់បាទជំងឺឆ្លងប្រភេទ A នេះគឺมันគ្រោះថ្នាក់ទេมันដូចឆ្លងប្រភេទ B ប្រភេទ C ទេណាជាទូទៅឆ្លងប្រភេទ A ហ្នឹងវិជាខ្លួនឯងទៅវិញនៅក្នុងរយៈពេល2 3ខែហ្នឹង វិមានករណីគម្ររណាដែលដែលជំងឺឆ្លងប្រភេទ A ណាបកកបញ្ហាធ្ងន់ធ្ងរមានដែរវិមានប៉ះគម្ររណាបាទគម្ររវិអាចនឹងមានបន្តចំពោះមនុស្សវ័យចាស់ជរាបាទចំណុចចំពោះមនុស្សវ័យចាស់ជរាហ្នឹងអាចដែរហ្នឹងបកើតណាก่อนជាករណីគម្ររបន្តដោយសារអីដោយសារមនុស្សវ័យចាស់ជរានោះគាត់មានជំងឺស្មុកស្មាញច្រើនទៀតជំងឺគាត់គាត់មានជំងឺនឹងច្រើនធ្ងន់ ណាស់បូករួមជាមួយការរលាកឆ្លៅអមនឹងណាអ៊ីម يون របស់គាត់នឹងខ្សោយដល់អញ្ចឹងអាចអាចជាទេក៏មានដែរប៉ុន្តែវាករណីតិចតួចបំផុតបាទមិនងាយណាបាទ100សឹងតែមិនទាន់មានម្នាក់ផងបើដូចនិយាយពីភាគ100វិញវាវាតិច្ចណាស់អញ្ចឹងជំងឺឆ្លៅប្រភេទ A នេះគឺអឺវាមិនប្រប៉ាក់ទេវាជាដូចខ្លួនឯងណាវាជាដូចខ្លួនឯងព្រោះអ៊ីម يون របស់យើងហ្នឹងករណីណាអឺរយៈរលាកឆ្លៅនឹងយូរទៅវាស្គាល់ដល់វាស្គាល់វាចាប់ដើម អត់តុបបានវីរុសហ្នឹងអាអ៊ីម يون របស់យើងនេះប្រព័ន្ធការពាររបស់យើងនេះវាចាប់ដើមតុបបានវាស្គាល់គេហៅថាស្គាល់អតចរិកម្មរបស់អាវីរុសហ្នឹងអញ្ចឹងវាអាចចាប់ដើមតុបហើយវាចាប់ដើមកម្ចាត់ម្ដងបន្តិចម្ដងបន្តិចអញ្ចឹងគឺក្នុងរយៈពេលតែ2-3ខែជាទៅវិញបាទជាទៅវិញអាហ្នឹងគឺហូបទឹកដូងឲ្យបានច្រើនណាទឹកដូងមិនយឡောបាទឲ្យតិចក្នុងហូបទឹកដូងឲ្យបានច្រើនណាដើម្បីដើម្បីបញ្ចុះជាតិលឿងណាកុំឲ្យវាលឿងស្បែកព្រោះអាលឿងហ្នឹងដោយសារអីដោយសារ គឺទឹកវេលនៅក្នុងហ្នឹងណាក្នុងឈាមយើងហ្នឹងណាសារធាតុប៊ីលីរ៉ាប៊ីនច្រើននៅក្នុងឈាមយើងហ្នឹងដែលឆ្លៅវាបញ្ចិញមកណាអញ្ចឹងគឺមានន័យថាយើងហូបទឹកដូងហូបអីបានច្រើនដើម្បី no មកអស់បាទនឹងនឹងចង់បច្ច័កជូនអញ្ចឹងអញ្ចឹងបច្ច័កជូនថាជំងឺឆ្លងប្រភេទ A ហ្នឹងมันគ្រោះថ្នាក់ទេណាมันគ្រោះថ្នាក់វាអាចជាដោយខ្លួនឯងណាបាទហើយជាលឿនជាឆាប់អញ្ចឹងទៀតវាអាស្រ័យទៅលើ រាងកាយរបស់យើងអ្នកខ្លះគេជាលឿនចឹងទៅអ្នកខ្លះក៏ជាយូរបាទអាហ្នឹងវាអាស្រ័យទៅលើអីអាស្រ័យទៅលើអ៊ីម يون ដូចខ្ញុំនិយាយខាងដើមចឹងថាមនុស្សយើងម្នាក់ម្នាក់មិនមានអាអ៊ីម يون ស៊ីស្ទឹមអាអ៊ីម يون ស៊ីស្ទឹមហ្នឹងប្រព័ន្ធការពាររបស់ខ្លួនយើងបកផ្នែកមកថាអញ្ចឹងប្រព័ន្ធការពារវាជាប្រភេទឆ្មាំឬក៏តិហ៊ានដើម្បីអីដើម្បីកម្ចាត់ពពួកវីរុសបាក់តេរីចូលទៅក្នុងរាងកាយយើងយល់ទេ បាទប៉ុន <mik ្តែគ្រាន់តែថាវីរុសបាក់តេរីខ្លះវាអាចកម្ចាត់កម្ចាត់បានទេប៉ុន្តែនៅក្នុងវីរុសប្រភេទឆ្លងប្រភេទ A នេះគឺអាចបានណាអាចបាន immune system របស់យើងប៉ុន្តែការអាចបាននេះវាអាស្រ័យទៅលើភាពខ្លាំងខ្សោយរបស់មនុស្សម្នាក់ម្នាក់អ្នកខ្លះជាក្នុងរយៈពេល2ខែអ្នកខ្លះជាក្នុងរយៈពេល3ខែអ្នកខ្លះជាក្នុងរយៈពេល5ខែក៏មានដែរឃើញទេបាទអ្នកខ្លះជាក្នុងរយៈពេល1ខែឯងក៏មានដែរឃើញទេវាអញ្ចឹងណាវាអាចលឿនយឺតអាស្រ័យទៅលើតាមហ្នឹង តើជំងឺរលាកថ្លើមប្រភេទ A ច្រើនកើតនៅតំបន់ណាខ្លះបាទជំងឺរលាកថ្លើមប្រភេទ A នេះច្រើនកើតនៅក្នុងប្រទេសមិនសូវអភិវឌ្ឍបាទអត់សូវប្រទេសដែលដូចខ្ញុំនិយាយអញ្ចឹងណាកើតច្រើននៅក្នុងប្រទេសមិនសូវអភិវឌ្ឍប្រទេសស្ថិតនៅក្នុងគេហៅថាមានលក្ខណៈអនាម័យនឹងកម្រិតទាបបាទមានលក្ខណៈអនាម័យនឹងកម្រិតទាបច្រើនកើតនៅក្នុងតំបន់ណា បើប្រទេសទំនើបទំនើបមិនសូវឯងព្រោះគិអនាម័យអញ្ចឹងណាការយល់ដឹងបើគេខ្ពស់ហើយដល់នៅទៅនោះគេលើកឧទាហរណ៍នៅក្នុងប្រទេសដែលមិនអភិវឌ្ឍន៍ហ្នឹងគឺថាហើយជុងកាលយើងដឹងហើយនៅស្រុកស្ខ្សែជនបទណាពីមុនពីមុននៅស្រុកខ្មែរយើងក៏អញ្ចឹងណាយើងត្រូវកាប់បន្ទោបងអីទៅណាទៅវិលស្រែឃើញទេដល់វិលស្រែទឹកទឹកហ្នឹងអាវាទៅហូរមកអា អឺហើយអគតិនឹងហូរចូលក្នុងតពាំងក្នុងបឹង bia ហ្នឹងហើយមនុស្សຢູ່អគតិនឹងមកហូបវិញទៀតឃើញទេហើយការហូបទឹកហ្នឹងគាត់មិនដាំទៀតណាជួនកាលហ្នឹងដងយកមកមានទៅបានដាំអីគ្នាអនាម័យមិនយល់ដឹងខ្វះហើយដោយអ៊ីចឹងអាអាអឺកែវមេរុកនៅក្នុងការសម្ណល់របស់មនុស្សហ្នឹងឯងវាហូរចូលក្នុងបឹងក្នុងតពាំងហ្នឹងហើយមនុស្សយកអាហ្នឹងមករទួលទៀតវិញបើមិនចូលក្នុងខ្លួនឃើញទេ អឺអាហ្នឹងអាហ្នឹងដែលបកកោតជំងឺឆ្លងប្រភេទ A ហ្នឹងវាភាកច្រើនអញ្ចឹងណាបាទអ្នកណាទទួលទានដោយមកហ្នឹងហ្នឹងហើយដែលត្រូវកោតហើយកោតឲ្យឆ្លងបន្តអឺគ្នាដោយបានលើកឡើងខាងដើមអញ្ចឹងអញ្ចឹងហើយបានថានៅក្នុងតំបន់ដែលមិនសូវមានអនាម័យហ្នឹងគឺសម្បោកោតណាអញ្ចឹងតើជំងឺឆ្លងប្រភេទ A នេះច្រើនកោតនៅក្នុងតំបន់ណាជំងឺឆ្លងប្រភេទ A នេះច្រើនកោតនៅក្នុងតំបន់ប្រទេសដែលនៅក្នុងប្រទេសដែលមិនសូវអនាម័យដូចជានៅប្រទេសនៅអាហ្វ្រិក នៅនៅបែកអាហ្វ្រិកនឹងនៅអាស៊ីយើងហើយនៅអាមេរិកខាងត្បូងណាប្រទេសទាំងអស់ហ្នឹងគឺថាមួយចំនួននៅក្នុងទ្វីបអស់ហ្នឹងគឺថាអត់សូវមានការអភិវឌ្ឍណាដូចយើងឃើញស្រាប់ហើយនៅអាហ្វ្រិកអីជាដើមឡ่ะហើយខាងយើងនេះដូចយើងឃើញស្រាប់ហើយកាលពីជំនាន់មុនមុនឥឡូវអត់អីទេយើងគាត់បើមនុស្សយល់ដឹងឯងជាពិសេសយើងបាច់ទៅមើលឯណាមើលតែផ្នែកយើងដឹងហើយកាលពីមុនមុនសមូនណាហ atlan ប្រភេទ A ហ្នឹងអូអ្នកកើតហ្នឹងគឺថាសឹងតែគ្រប់គ្នា ប bon uh, uh, um, ាទវាឆ្លងផងហើយយើងដឹងបន្ទោបងអីពេះវាលពេះកាលម្នាក់ម្នាក់ហ្នឹងគឺអឺមានតូបអនាម័យប្រគុនឯណាមកដូចឥឡូវអត់ទេណាបាទដើរតាមស្រួលជន់ហ្នឹងណាទៅព្រៃតាមស្រួលក្លិនហ្នឹងណាវាវាខុសវាឥឡូវណាខុសវាឥឡូវឃើញណាបាទអ្នកជំងឺរលាកថ្លើមប្រភេទ A ភាកច្រើនខ្មែងខ្មែងណាដោយសារអនាម័យហ្នឹងមានកម្រិតទៀតបាទ បាទភាពច្រើនកាលជំនាន់ហ្នឹងក្មេងៗយើងដឹងហើយមិនថាក្មេងចាស់ព្រោះហ្នឹងតែកាលលៀហើយឆ្លងទៅទៅមនុស្សចាស់តតនឹងតាមរយៈការខ្វះអនាម័យហ្នឹងបាទអញ្ចឹងនឹងចង់ពន្យល់ជូនបងបងនេះដូចជាអញ្ចឹងគេណាបាទតំបន់ខ្លះនៅប៉ែកអាហ្រិកនៅប៉ែកអាស៊ីយើងក៏ដូចជានៅអាមេរិកខាងត្បូងហ្នឹងតំបន់ខ្លះហ្នឹងគឺថាវាខ្វះអនាម័យយោមែនតេនបាទខ្វះអនាម័យខ្លាំងយោមែនតេនណាទឹកហ្នឹងគឺថាมันมันសាបូរมันស្អាតហើយមនុស្សហ្នឹងក៏ អូឃើញថាវាចេះតែរសនៅកើហ្នឹងមនុស្សវាទៅតាមហ្នឹងប៉ុន្តែបើយើងនិយាយពីរោងគ្រោះនៃជំងឺហ្នឹងធម៌ណាបាទអញ្ចឹងបើតែមានជំងឺនេះជំងឺនោះកើតអត់ឈប់អត់ឈរណាបាទដោយសារអីដោយសាររឿងរាវរបស់អនាម័យហ្នឹងឯងដែលដែលមិនសូវមានគេនេះយើងយើងឃើញក្នុងរូបភាពជាខ្សែវីដេអូនៅរូបភាពអីសពបែបយ៉ាងដែលគេថតពីស្រុកក្រៅមកហ្នឹងណាអីយើងហ្នឹងក៏អញ្ចឹងដែរនៅតំបន់មួយចំនួនដែលមានសម្ង្រាមមាន អឺទូលីមានដីមានអឺដូចជានៅតំបន់លក្ខណៈលូលក្ខណៈណានឹងសុខតារឿងអនាម័យហើយដែរអញ្ចឹងទៅវាអាចកើតជំងឺចេញពីប្រភពហ្នឹងមកណាអញ្ចឹងហើយបងបងបងប្អូនទាំងអស់តួបីយ៉ាងណាក៏ដោយបើសិនជាយើងអនាម័យអាហ្នឹងវាវាការពារបានល្អណាបាទជាពិសេសក្រមគ្រួសារយើង11 11យើងដឹងហើយត្រូវលាងដៃសម្អាតដោយសាប៊ូដោយអឺ hand wash gel អីយ៉ាងទៅ បាទមានន័យថាឥឡូវគេមានពពោះអកលពពោះអីដើម្បីអនាម័យចឹងទៅណាបាទលាងសម្អាតណាបើមិនចឹងទេពពោះអើគេលក់ហ្នឹងដូចដឹងហីថាមានអាទឹកលាងដៃណាជាជែលជាទឹកជាអីផ្សេងៗហ្នឹងយកមកទឹកលាងដៃរបស់មុនហ្នឹងទទួលទានអាហារហ្នឹងដើម្បីជៀសវាងការកើតមានជំងឺផ្សេងផ្សេងដែលរួមទាំងវីរុសឆ្លងហ្នឹងផងដែរណាវីរុសឆ្លង A ហ្នឹងផងដែរបាទអញ្ចឹងអញ្ចឹងហ្នឹងកើតច្រើនកើតដល់អញ្ចឹង បាទឥឡូវយើងដឹងហើយជំងឺរលាកថ្លើមប្រភេទ A ហ្នឹងមិនមែនអ្វីជាភាពស្មុគស្មាញអីទេយើងក៏ដឹងគ្រប់គ្នាបាទប៉ុន្តែសួរសំណួរថាចុះព្យាបាលរបៀបម៉េចតាមពិតជំងឺនេះយើងក៏ធ្លាប់ជួបប្រទេសមកមិនបាច់ព្យាបាលអីទេអាហ្នឹងគឺវាអត់មានឆ្នាំព្យាបាលអឺពិសេសពិសេសអីទេវិជាដលខ្លួនឯងដោយសារប្រព័ន្ធការពីរបស់យើងហ្នឹងវាប្រកែអញ្ចឹងវារស់ហ្នឹងត្រូវបានសម្អាតជាមួយនឹងប្រព័ន្ធការពីហ្នឹងឯងណា បាទអាខ្ម ائي យើងថាឈៀដោយខ្លួនឯងប៉ិនយ៉ាងណាក៏ដោយគួរតែយល់ដឹងផងទៅបាទគ្មានឆ្នាំជាបាល់ជំងឺរលាកឆ្លើម A នឹងទេឆ្លើម A នឹងទេនៅរាងកាយនឹងសម្អាតវិរុសដោយខ្លួនឯងក្នុងរយៈពេល2-3ខែឬយូរជាងនេះបន្តិចអាស្រ័យទៅលើអា immun របស់យើងដោយបានពយល់ចឹងណាបាទអាស្រ័យទៅលើប្រព័ន្ធការពាររបស់មនុស្សម្នាក់ម្នាក់អវ័យដែលត្រូវធ្វើសម្រាឲ្យបានច្រើនណាកើតជំងឺនឹងសម្រាឲ្យណាដើម្បីឆាប់ឈៀនឹងសម្រានៅពិភពសញ្ញាវាអស់កម្លាំងផង we អស់កំឡុងវាលឿងស្បែកផងណែអានអញ្ចឹងណាអញ្ចឹងយើងយើងទៅធ្វើការវាពិបាកដែរណឹងជុងកាលកាលណាវាសួរថាចុះតើធ្វើការបានទេបានប៉ុន្តែយើងដឹងហ្នឹងយើងលឿងស្បែកលឿងភ្នែកណែអញ្ចឹងគឺត្រូវតែស្មាក់ហើយណែទៅដល់គេខ្លាចគេលែងហ៊ានអង្គុយក្បែរហ្នឹងហើយគេលែងហ៊ានធ្វើការចិត្តលើហើយបាទយើងទៅជិះបានហើយ បើធ្វើការធ្វើងារហ្នឹងប៉ណ្ណិករថាគេខ្លាចគេខ្លាចឆ្លងណាអញ្ចឹងយើងសម្ញទៅល្អណាកានកើតឲ្យសម្រាក់ឲ្យបានច្រើនផឹកទឹកឲ្យបានច្រើនទឹកនឹងវាជួយវាជួយរំដោះអាសារជាតិលឿងនៅក្នុងឈាមយើងណាបាទជួយរំដោះសារជាតិឬលឿងនៅក្នុងឈាមហ្នឹងដើម្បីឲ្យវាថយថយលឿងហើយប៉ណ្ណិតอมស្រាបរិយឲ្យតមណា ហើយប្រើប្រាស់ផលិតផលជួយប្រព័ន្ធការពារនេះអានេះសំខាន់ណាស់ណាដើម្បីឲ្យឆាប់ជាប្រព័ន្ធការពារយើងវាធ្វើការឲ្យប៉ុន្តែដើម្បីឲ្យឆាប់ជាហើយដើម្បីឲ្យរឹងមាំកាន់តែខ្លាំងហើយនឹងអឺជាពិសេសនឹងជួយការពារសាច់ថ្លើមកុំឲ្យវាមានផលប៉ះពាល់ទៅថ្ងៃក្រោយអីទៀតហ្នឹងអាហ្នឹងគឺយើងត្រូវប្រើប្រាស់ផលិតផលជំនួយទៅបាទប្រើហ្នឹងគឺអត់ខុសគ្នាទេ បាទប្រើអត់ខុសគ្នានេះគឺផលិតផលដែលចាំបាច់ត្រូវប្រើហ្នឹង ஸ்ப ីររូលីណា마카ហ្នឹងអាហ្នឹងចាំបាច់ហើយព្រោះហេតុអីបានចាំបាច់ត្រូវប្រើអឺដើម្បីជួយសាច់ថ្លើមណាឲ្យវាធម្មតាកោសិកាថ្លើមវាកោសិកាត្រូវការសារធាតុចិញ្ចឹមហើយដល់ពេលយើងកើតឲ្យជំងឺហ្នឹងការទទួលទានហ្នឹងគឺគឺវាអត់ប្រើបានដល់ពេលទទួលទានអត់ប្រើបានវាមានសារធាតុអាហារទៅចិញ្ចឹមឃើញទេព្រោះថ្លើមវាត្រូវការវីតាមីន ណ៎រ៉ែហើយជាជាពិសេសប្រូតេអ៊ីនហ្នឹងហ្មងបាទឆ្លើមត្រូវការខ្លាំងប្រូតេអ៊ីនហ្នឹងហ្មងបាទអញ្ចឹងយើងទទួលទានអាហារអត់ស្ូវបានដល់ពេលទទួលទានអាហារស្ូវបានវាមានសារធាតុជាតិឯណាទៅអញ្ចឹងដូច្នេះយើងត្រូវប្រើជំនួយដូចស្ពីរ៉ូលីណាម៉ាកាអីហ្នឹងទៅជំនួយឲ្យខ្លាំងបំផុតបាទហ្នឹងអីម្យ៉ាងទៀតវាជួយសរីរាង្គផ្សេងផ្សេងទៀតផងណ៎វាជួយបង្រឹងប្រព័ន្ធការពារផងបាទចំណុចទី2អ្វីដែលបងបងប្អូនគួរធ្វើយើងត្រូវប្រើប្រាស់ផលិតផលដូចជាអ៊ីស្ទើស៊ីនេះចាំបាច់ត្រូវប្រើដែរ អើដើម្បីប្រឆាំងរលាកបាទ is the see នេះចាំបាច់ប្រឆាំងរលាកណាហ្នឹងចាំបាច់ទៅប្រើហ្មងខានបានទេបាទព្រោះធម្មតាកាលណាមានជំងឺហ្នឹងអាវីរុសហ្នឹងវាយប្រហារទៅលើថ្លើមធ្វើឲ្យត្បិតតែថ្លើមវាចេះកែកខៃថ្លើមយើងប្រកែណាបើនិយាយពីផ្នែកវិទ្យាសាស្ត្រថ្លើមប្រកែវាកែកខៃខ្លួនវាឡើងវិញបើមិនឯដើម្បីវាកែកខៃបានលូត្រាយើងមានចំនួនដែរ អីបើអត់ជំនួយឲ្យគេកែខៃទៅមិនបានកើតឃើញអាហ្នឹងអាហ្នឹងនិយាយទៅយល់យ៉ាងម៉េចដែរដូចដូចមនុស្សយើងចឹងមានកម្លាំងធ្វើការតោះយើងហូបអាហារបានឆ្ងាញ់ឆ្ងាញ់មានគប់ក្រាន់អាហ្នឹងបើមានកម្លាំងបានអីចឹងបើអត់មានកម្លាំងទៅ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 ខ្លាំងពីណាមកធ្វើតែប្រដិតហត់បាត់ហើយឃើញទេអទឹកក្លរ៉ូហ្វីលិកគឺជាកតាចម្បាច់ទឹកក្លរ៉ូហ្វីលិកជាកតាចម្បាច់បំផុតអឺជាទូទៅអាហ្នឹងយើងហូបទឹកដូងអាហ្នឹងបើសិនជាយើងនិយាយថាយើងអត់មានអីទេយើងហូបទឹកដូងឲ្យបានច្រើនបំផុតណា ប៉ុន្តែឥឡូវនេះគឺទឹកក្លរ៉ូហ្វីលហ្នឹងគឺទៅហូបបាទវាវាជាជំនួយដើម្បីឲ្យត្រជាក់ក្នុងហើយម្យ៉ាងវាជួយទាញយកអាជាតិលឿងដែលយើងបានលើកឡើងវិញហ្នឹងណាដើម្បីដើម្បីចេញវាខ្លួនឲ្យវាឆាប់បាត់លឿងណាឲ្យលឿងហ្នឹងឆាប់បាត់នៅក្នុងខ្លួនហ្នឹងទឹកក្លរ៉ូហ្វីលដាក់ម្ដងម្ដងអញ្ចឹងហើយបើអ្នកមានជំងឺឆ្លងប្រភេទប្រភេទ A អញ្ចេះអាហ្នឹងមួយថ្ងៃផឹកឲ្យ3-4ដបទៅណាមួយដបហ្នឹងមួយកម្រោបដាក់ឲ្យ3-4ដបហ្នឹង បាទហើយមិនថាឆ្លងប្រភេទ A ប្រភេទ B ប្រភេទ C ទេត្រូវប្រើទាំងអស់ហ្នឹងត្រូវលាងជាតិពុលអាហ្នឹងណាយើងហូបទឹកច្រើនសូម្បីតែទឹកដងមិនចាំបាច់ហូបទឹកដងហូបតែទឹកច្រើនទឹកស្អាតក៏វាទៀងជាតិលឿងដែរបើតែគាត់ណាហូបទឹកដងទៅវាជួយកម្លាំងផងហើយវាជួយតិចក្នុងផងណាយើងអាចប្រើប្រាស់ផលិតផលទឹកដោះគោដុំគេហៅថា IG6 IG6 ហ្នឹងក៏ត្រូវការចាំបាច់ប្រើដើម្បីពង្រឹងប្រព័ន្ធការពារនឹងបើសិនតែមានលក្ខណៈបួនមុខហ្នឹងគឺចាំបាច់អះ ណ៎បួនមុខហ្នឹងណ៎ចំពោះ fiber អីលៀងពវៀនហ្នឹងប្រើក៏បានមិនតាន់ប្រើក៏បានប៉ុន្តែចាំបាច់បួនមុខនេះណ៎ចាំបាច់បំផុតណ៎ក្នុងការប្រើប្រាស់ហ្នឹងបើសិនតែបងបងបងប្អូនមានលັດតិភាពហ្នឹងគឺយើងប្រើទៅឲ្យឆាប់ជាណ៎គាន់តែបជាចុងក្រោយថាជំងឺឆ្លើមប្រភេទ A នេះវាជាប្រភេទជំងឺដែលមិនគ្រោះថ្នាក់ទេណ៎កុំភ័យកុំបារម្ភអីណ៎ក៏មិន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 គ្រោះថ្នាក់ទេអាហ្នឹងណ៎គាន់តែយើងជួយយកមកឆាប់ជាទៅម្យ៉ាងមកជួយសុខភាពផ្សេងផ្សេងផង អអ្វីដែលគ្រោះថ្នាក់គឺឆ្លងប្រភេទ C ប្រភេទ B ណាគ្រោះថ្នាក់ប៉ុន្តែប្រភេទ C ក៏យើងព្យាបាលតរនទៅមានថ្នាំមានអីព្យាបាលសម្លាប់វីរុសឃ្លៀសម្អាតវីរុសបាននៅតែប្រភេទ B ទេប្រភេទ B អត់ទេណាប៉ុន្តែនៅគ្រប់ក្រងបានបើយើងយល់ដូចខ្ញុំបានលើកឡើងនៅក្នុងប្រធានបត់យើងអាចគ្រប់ក្រងជំងឺនឹងបានណាបាទអញ្ចឹងគឺបាទសុំបញ្ចប់នៅប្រធានបត់ជំងឺឆ្លងប្រភេទ A ប៉ុណ្ណឹងទៅចុះ បាទហើយបងបងប្អូនបងប្អូនទាំងអស់ណាមានបញ្ហាសុខភាពអីនៅបន្ទាប់ពីបានឃើញហើយដឹងហើយហើយចង់ពិគ្រោះយោបល់អីក៏អាចទាក់ទងមកក្រុមរបស់ DBC តាមលេខទូរស័ព្ទ3300ដោយបានលើកឡើងអញ្ចឹងណាហើយចំណេះដឹងនៅក្នុង YouTube ហ្នឹងមានស្រាប់ចំណេះដឹងបាទ EBC ពន្លឺសុខភាពបាទ EBC ពន្លឺសុខភាព EBC ជាភាសាអង់គ្លេសឲ្យដកឃ្លាទៅពន្លឺសុខភាពណាអញ្ចឹងបងបងប្អូនបងប្អូនអាចអញ្ជើញចូលទស្សនាទៅហើយជួយ share បរិមាណទៅតតគ្នាផងបាទដើម្បីឲ្យអ្នកតន្ត្រីនឹងគាត់ចេះគាត់ដឹងផងពេលខ្លះគាត់មិនដឹងថាត្រូវដំណោះស្រ័យយ៉ាងណាហើយជំងឺនឹងយ៉ាងម៉េចត្រូវការពៀយ៉ាងណាយ៉ាងណាអ្ហ៎អាហ្នឹងក៏មានផលលំបាកដែរណាมันស្រួលទេយើងអត់ចេះអត់ដឹងរកខុសរកខយតែលោតនឹងឯងទៅផែបាទអញ្ចឹងសូមអរគុណហើយសូមជំរាបលាប៉ុណ្ណឹងជួបគ្នានៅពិធីនមបត្តិក្រោយៗទៀតពីខ្ញុំបាទតំណាងក្រុមហ៊ុន ABC បាទ